បាទសួស្តីអ្នកខ្លានអស់គ្នាត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងរឿងព្រេងនិទានអ្នកប្រយុទ្ធការឋានសួគ៌រដូវកាលទី12ភាគទី7បាទអញ្ចឹងយើងឃើញថាកាលពីភាគមុនគឺទាំងគូយួនហើយនឹងអឺព្រឹទ្ធាចារ្យអមតៈទាំង3នៃគ្រួសារត្រកូលគូក៏ដូចជាមេគ្រួសារត្រកូលលីហើយនិងមេគ្រួសារត្រកូលយានបាទសុទ្ធតែមានការជាប់រវល់ដើម្បីទប់ទល់ទៅនឹងគូតស៊ូរៀងៗខ្លួនអញ្ចឹងហើយអ្នកដែលអាចធ្វើសកម្មភាពដើម្បីដេញតាមគូយ៉ាងបានមានតែក្រុមយុវជនចំនួនក្រោយរបស់គ្រួសារត្រកូលគូប៉ុណ្ណោះបាទប៉ុន្តែនៅពេលដែលធ្វើការស្វែងរកអស់រយៈពេលយ៉ាងយូរហើយនៅតែរកមិនឃើញគឺមានតែពឹងពាក់ទៅលើសៀវយានទេអញ្ចឹងហើយសៀវយានក៏បានចាប់តាមប្រើនៅធម្មពលវិញ្ញាណរបស់ខ្លួនឯងដើម្បីធ្វើការស្វែងរកហើយរកមិនយូរប៉ុន្មានគេក៏បានរកឃើញថាគូយ៉ាងហ្នឹងបានលាក់ខ្លួននៅក្នុងកំអែលភ្នំភ្លើងបាទអញ្ចឹងហើយឥឡូវហ្នឹងក្រុមរបស់ស៊ុនអឺហ្នឹងក៏បានធ្វើការដេញតាមដោយមានទាំងគូឈិញយ៉ាងហើយនិងសមាជិករបស់គ្រួសារត្រកូលគូជំនាន់ក្រោយហ្នឹងបានដេញតាមផងដែរប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយមើលទៅមិនអាចយកឈ្នះលើគូយ៉ាងបានទេព្រោះគូយ៉ាងហ្នឹងមានកម្រិតធម្មពលមហាទេពប្រយុទ្ធផ្កាយ5ឯណោះបាទអូខេអញ្ចឹងយើងចូលទៅស្ដាប់សាច់រឿងជាបន្តយើងទៅមុនហើយគូយ៉ាងបានបញ្ចេញសំណោចឡើងក្រោយពេលដែលគេបានរារាំងទៅនឹងការវាយប្រហាររបស់ក្រុមស៊ុនអឺហើយនោះមុនពេលដែលគេបានបង្វែរខ្លួនហើយចាក់ចេញទៅស្រាប់តែមានកណ្ដាប់ដៃមួយដែលគ្របដណ្ដប់ទៅដល់អណ្ដាតភ្លើងពណ៌ផ្កាឈូកបានវាយទម្លុះលំហអាកាសនៅចំពោះមុខគេមុនពេលដែលវាបានធ្លាក់មកលើដើមទ្រូងរបស់គេក្នុងល្បឿនលឿនដូចជារន្ទះសីតុណ្ហភាពដ៏ក្តៅរបស់វាគឺបានដុតកំទេចនៅរបាំងការពារកម្លាំងធាតុដែលមាននៅលើខ្លួនរបស់គូយ៉ាងត្រឹមតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះស្នាមកណ្ដាប់ដៃលោហិតក៏បានបន្សល់ទុកនៅលើដើមទ្រូងរបស់គេផងដែរឯងចង់រត់អញ្ចឹងឬតើឯងគិតថាវាស្រួលណាស់មែនទេសៀវយិនបានបោះជំហានដើរនៅលើអាកាសក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់គូយ៉ាងទាំងមានស្នាមញញឹមយ៉ាងត្រជាក់ចំហាយនៃធម្មពលកម្រិតមហាទេពប្រយុទ្ធផ្កាយ6គឺត្រូវបានបំផ្ទុះឡើងដោយវាបានដាក់សម្ពាធទៅលើគូយ៉ាងរហូតដល់ថ្នាក់គេត្រូវមានទឹកមុខប្រែប្រួលយ៉ាងខ្លាំងលោកព្រឹទ្ធាចារ្យហ៊ុនយានជួយខ្ញុំផងចំហាយនៃធម្មពលនៅជុំវិញខ្លួនរបស់សៀវយានគឺអាចធ្វើឲ្យគូយ៉ាងយល់បានយ៉ាងច្បាស់ថាគេមិនមែនជាដៃគូរបស់ភាគីម្ខាងទៀតឡើយហើយដូច្នេះហើយទើបគូយ៉ាងបានប្រញាប់បញ្ចេញសម្រេចឡើងអាល្អិតឯងហ៊ានបំផ្លាញផែនការរបស់គ្រួសារត្រកូលគូយើងផងឬឯងពិតជាចង់ងាប់ហើយហ៊ុនយ៉ាងគឺពិតជាបានមើលឃើញនៅព្រឹត្តិការណ៍ដែលបានកើតឡើងគេមានកំហឹងយ៉ាងខ្លាំងក្រោយពេលដែលមើលឃើញគូយ៉ាងត្រូវបានបញ្ឈប់បែបនោះជាពិសេសនៅពេលដែលមនុស្សដែលត្រូវបានបញ្ឈប់គូយ៉ាងគឺជាសៀវយានទៀតផងដែលធ្លាប់រួចពីក្រញាំដៃរបស់គេសម្រែកដែលពោពេញទៅដោយកំហឹងត្រូវបានបន្លឺឡើងមុនពេលដែលម្រាមដៃរបស់គេបានសង្កត់ទៅលើលំហអាកាសមានពន្លឺពណ៌ខ្មៅដ៏ចម្លែកមួយបានបាញ់ចេញទៅហើយនៅទីបំផុតវាក៏បានសម្រុកទៅមុខក្នុងល្បឿនដែលមិនអាចមើលឃើញដោយភ្នែកផ្ទាល់ម្រាមដៃមរណៈរាងកាយរបស់សៀវយានបានប្រែទៅជាកញ្ចក់ពណ៌ផ្កាឈូកក្នុងខណៈពេលដែលហ៊ុនយានបានធ្វើការវាយប្រហារនោះចំហាយនៃធម្មពលរបស់គេបានកើនឡើងភ្លាមៗហើយម្រាមដៃរបស់គេក៏បានចង្អុលចេញទៅក្នុងខណៈពេលដែលគេបានបញ្ចេញសម្រែកឡើងថាម្រាមដៃលាងពណ៌លឿងប៉ាំងប៉ាំងមានម្រាមដៃដ៏ធំដែលមិនអាចប្រៀបផ្ទឹមបានទម្លុះលំហអាកាសក្នុងខណៈពេលដែលសៀវយានបានសង្កត់ម្រាមដៃរបស់គេចុះក្រោមជាបន្តបន្ទាប់ធម្មពលនៃម្រាមដៃដ៏ធំទាំងអស់នោះបានបុកមួយទំហឹងជាមួយនឹងពន្លឺពណ៌ខ្មៅហើយដោយអាស្រ័យទៅលើចំនួនដ៏ច្រើនរបស់វាទើបម្រាមដៃលាងពណ៌លឿងរបស់សៀវយានអាចទទួលរងនៅការវាយប្រហារទាំងអស់របស់ហ៊ុនយានបានក្រោយពេលដែលធម្មពលម្រាមដៃដ៏ធំចំនួន5ត្រូវបានកំទេចទឹកមុខរបស់ហ៊ុនយានបានធ្លាក់ចុះភ្លាមៗក្រោយពេលដែលគេមើលឃើញសៀវយានអាចទទួលនៅការវាយប្រហាររបស់គេដោយបើកចំហបែបនោះមានការភ្ញាក់ផ្អើលបានកើតមានឡើងនៅក្នុងកាយភ្នែករបស់គេទៀតផងកាលពីពេលមុនឯគ្រួសារត្រកូលយ៉ាវសៀវយានគឺត្រូវខ្ចីធម្មពលពីអណ្ដាតភ្លើងសួគ៌ដើម្បីបង្ខំឲ្យគេថយទៅក្រោយប៉ុន្តែឥឡូវនេះភាគីម្ខាងទៀតគឺបានពឹងផ្អែកទៅលើធម្មពលរបស់ខ្លួនឯងដើម្បីអាចទប់ទល់បានការវិវត្តដ៏លឿនបែបនេះគឺពិតជាគួរឲ្យតក់ស្លុតបន្តិចមែនយើងចង់ដឹងណាស់ថាតើម្រាមដៃប៉ុន្មានដែលឯងអាចទទួលបានថ្ងៃនេះកែវភ្នែករបស់ហ៊ុនយានបានបញ្ចេញនៅពន្លឺហើយពន្លឺពណ៌ខ្មៅក៏បានបាញ់ចេញពីម្រាមដៃរបស់គេម្ដងទៀតធម្មពលពិតប្រាកដរបស់សៀវយានគឺត្រឹមតែមហាទេពប្រយុទ្ធផ្កាយ6តែប៉ុណ្ណោះដោយគេបានពឹងផ្អែកទៅលើវិជាគុណសម្ងាត់ក្នុងការដែលអាចបង្កើនកម្រិតបានថែមបន្តិចទៀតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសៀវយាននៅតែមិនទាន់មានធម្មពលគ្រប់គ្រាន់នោះទេ បើសិនជាគេចង់បន្តប្រយុទ្ធជាមួយនឹងហ៊ុនយៀនដោយបើកចំហបែបនេះហ៊ុនយៀនគឺមិនបានផ្ដល់ពេលវេលាឲ្យសៀវយៀនអាចដកដង្ហើមបានយ៉ាងស្រួលឡើយក្នុងខណៈពេលដែលគេបានបញ្ចេញសម្រែកយ៉ាងត្រជាក់គេបានសង្កត់ម្រាមដៃទាំង10ចុះក្រោមហើយមួយរំពេចនោះពន្លឺពណ៌ខ្មៅចំនួន10ក៏បានហោះឆ្លងកាត់តាមស្នាមប្រេះនៃអវកាសសំទោសតាមស្នាមប្រេះនៃរបាំងការពារពន្លឺបន្ទាប់មកគោលដៅរបស់ពួកវាទាំងអស់គឺតម្រង់ទៅកាន់សៀវយៀនកែវភ្នែករបស់សៀវយៀនគឺមាំយ៉ាងខ្លាំងក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់រូបភាពមួយនោះបាតដៃរបស់គេគឺកោងក្នុងខណៈពេលដែលគេបានបង្រួមនៅអណ្ដាតភ្លើងផ្កាឈូកប៉ុន្តែមុនពេលដែលផ្កាឈូកភ្លើងត្រូវបានបង្កើតឡើងស្រាប់តែមានរាងកាយដ៏រឹងមាំមួយបានបំលាស់ទីចូលមកយ៉ាងលឿនកណ្ដាប់ដៃមួយដែលមានចំហាយនៃធម៌ពលដូចជាភ្នំដ៏ធំបានវាយសង្កត់ចុះទៅក្រោមដោយវាពិតជាបានបំបែកនៅពន្លឺពណ៌ខ្មៅទាំង10នោះបានមែនហ៊ុនយៀនយើងនឹងប្រយុទ្ធជាមួយឯងការដែលតស៊ូជាមួយនឹងក្មេងចំនួនក្រោយគឺមិនអាចបញ្ជាក់ថាឯងមានសមត្ថភាពនោះទេគូលៃស្ដេចនៃកងទ័ពពណ៌ខ្មៅមើលទៅឯងដូចជាគ្មានវិវត្តអ្វីសោះក្នុងកំឡុងពេលប៉ុន្មានឆ្នាំមកនេះទឹកមុខរបស់ហ៊ុនយៀនគឺមានការប្រែប្រួលទៅជាស្លេកស្លាំងបន្តិចនៅពេលដែលគេសម្លឹងមើលទៅកាន់រាងកាយមនុស្សដែលមានភាពរឹងមាំដូចជាភ្នំម្នាក់នេះស្ដេចនៃកងទ័ពពណ៌ខ្មៅអញ្ចឹងឬមួយក៏គាត់ជាកំពូលសេនាប្រមុខនៃកងទ័ពពណ៌ខ្មៅគ្រួសារត្រកូលគូនេះគឺពិតជាមានអ្នកខ្លាំងច្រើនមែនបាទចឹងការពិសាច់រឿងមុនយើងដឹងថាសេនាប្រមុខគឺមាន4នាក់ប៉ុន្តែអត់ធ្លាប់ឮពីមនុស្សម្នាក់នេះទេអញ្ចឹងហើយនៅពីលើសេនាប្រមុខ4នាក់ហ្នឹងនៅមានកំពូលសេនាប្រមុខម្នាក់ទៀតឈ្មោះថាគូលៃដែលអ្នកខ្លះហៅថាកំពូលសេនាប្រមុខចឹងទៅឬមួយក៏អ្នកខ្លះហៅថាស្ដេចនៃកងទ័ពពណ៌ខ្មៅតែម្ដងបាទសៀវយៀនគឺកំពុងតែតក់ស្លុតក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់ខ្នងរបស់មនុស្សម្នាក់ដែលនៅខាងមុខគេក្នុងរយៈពេលដែលគេមកកាន់គ្រួសារត្រកូលគូគេគឺមិនដែលមើលឃើញមនុស្សម្នាក់នេះឡើយសម្លាញ់តូចសៀវយៀនខ្ញុំប្រគល់គូយ៉ាងទៅឲ្យឯងជាអ្នកចាត់ការហើយត្រូវតែដណ្ដើមយកគុជបុរាណមកវិញឲ្យបានស្ដេចនៃទ័ពពណ៌ខ្មៅគឺកំពុងតែអណ្ដែតខ្លួននៅលើអាកាសគេបាននិយាយឡើងដោយពាក្យសម្ដីធ្ងន់ៗដោយមិនបានបែរមុខមកក្រោយនោះទេបន្ទាប់មកគេក៏បានបោះជំហានទៅមុខដោយចាប់ផ្ដើមធ្វើការវាយប្រហារដ៏ខ្លាំងជាមួយនឹងហ៊ុនយៀនតែម្ដងសៀវយៀនបានងក់ក្បាលគេមិនមានធម៌ពលគ្រប់គ្រាន់ដើម្បីយកចិត្តទុកដាក់ទៅលើការប្រយុទ្ធគ្នារវាងពួកគេទាំងពីរនាក់នោះទេសៀវយៀនបានបង្វែរខ្លួនហើយសម្លឹងមើលទៅកាន់គូយ៉ាងដែលកំពុងតែមានសភាពយ៉ាងវេទនាជាមួយនឹងស្នាមញញឹមដ៏ត្រជាក់មួយស៊ុនអឺហើយនិងអ្នកដទៃទៀតគឺកំពុងតែឡោមព័ទ្ធនៅជុំវិញរូបគេចិត្តអស់ទៅហើយគូយ៉ាងបានសម្លឹងមើលទៅកាន់ការឡោមព័ទ្ធដែលនៅជុំវិញរូបគេនោះអារម្មណ៍ដ៏ខឹងសម្បាគឺបានបង្ហាញចេញតាមរយៈទឹកមុខរបស់គេភ្លាមៗតែម្ដងគេបានបោះជំហានដើរនៅលើអាកាសមុនពេលដែលរាងកាយរបស់គេបានសម្រុកទៅកាន់របាំងធម៌ពលដែលនៅលើមេឃទឹកមុខរបស់សៀវយៀនបានប្រែទៅជាត្រជាក់ក្រោយពេលដែលគេមើលឃើញមនុស្សម្នាក់នេះមានបំណងចង់ចាក់ចេញទៅទាំងបង្ខំបែបនោះអណ្ដាតភ្លើងដ៏ក្តៅក៏បានឆាបឆេះចេញពីរាងកាយរបស់គេមុនពេលដែលវាបានវាយទៅលើរាងកាយរបស់គូយ៉ាងក្នុងល្បឿនដ៏លឿនជាទីបំផុតមួយមានឈាមហើយនិងសាច់ស្រស់ត្រូវបានផ្ទុះបែកចេញភ្លាមៗមួយរំពេចរាងកាយរបស់គូយ៉ាងគឺបានប្រឡាក់ទៅដោយឈាមក្រោយពេលដែលគេប្រឈមមុខជាមួយនឹងការវាយប្រហារដ៏ខ្លាំងពីក្រុមរបស់សៀវយៀនទោះបីជាយ៉ាងណាក៏ដោយដោយភាពកាចសាហាវដែលមាននៅលើផ្ទៃមុខរបស់គេគឺកាន់តែខ្លាំងជាងមុនទៅទៀតរាងកាយដែលហាក់ដូចជាខូចទ្រង់ទ្រាយរបស់គេនោះគឺស្ថិតនៅចម្ងាយ1000ហ្វីតពីរបាំងធម៌ពលនៅពេលដែលវាចាប់ផ្ដើមបំប៉ោងខ្លួនយ៉ាងលឿនគេបំរុងនឹងបំផ្ទុះខ្លួនឯងហើយទឹកមុខនៃក្រុមរបស់សៀវយៀនគឺមានការប្រែប្រួលនៅពេលដែលមើលឃើញនៅរូបភាពមួយនេះការបំផ្ទុះខ្លួនរបស់មហាទេពប្រយុទ្ធផ្កាយ5ថ្នាក់កំពូលគឺជាធម៌ពលដ៏គួរឲ្យខ្លាចបំផុតមួយរឿងនេះគឺបានធ្វើឲ្យមនុស្សគ្រប់គ្នាត្រូវបន្ថយល្បឿនភ្លាមៗតែម្ដងប៊ូមរាងកាយរបស់គូយ៉ាងបានផ្ទុះឡើងភ្លាមៗក្នុងខណៈពេលដែលក្រុមរបស់សៀវយៀនបានកាត់បន្ថយនៅល្បឿនរបស់ពួកគេធម៌ពលដ៏កាចសាហាវដែលមិនអាចគ្រប់គ្រងបានគឺបានបំបែកនៅរបាំងអវកាសត្រឹមតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះមានធម៌ពលមួយបានផ្ទុះឡើងក្នុងខណៈពេលដែលមានពន្លឺពណ៌លោហិតបានបាញ់ចេញទៅបន្ទាប់មកវាក៏បានសម្រុកទៅកាន់សមរភូមិដែលនៅលើមេឃក្នុងល្បឿនយ៉ាងលឿនជាទីបំផុតគុជបុរាណគឺនៅក្នុងនោះបញ្ឈប់វាឲ្យបានកែវភ្នែកដ៏មុតស្រួចរបស់សៀវយៀនគឺបានមើលឃើញនៅគុជបុរាណដែលមានទំហំស្មើនឹងបាតដៃនៅខាងក្នុងពន្លឺពណ៌លោហិតមិនចាំបាច់មានការសង្ស័យឡើយព្រោះថានោះគឺជាគុជបុរាណអតិថិធូស័ររបស់គ្រួសារត្រកូលគូ គេម្នាក់នោះពិតជាបានប្រើវិធីបបផ្ទុះខ្លួនឯងដើម្បីបញ្ជូនគុជបុរាណមួយនោះចេញទៅមែនមានពន្លឺដ៏ភ្លឺដែលប្រៀបបានទៅនឹងអាចផ្កាយដែលកំពុងតែធ្លាក់ក្នុងខណៈពេលដែលវាបានហោះសម្រុកទៅកាន់លើមេឃទៅកាន់ខាងលើមេឃក្នុងល្បឿនលឿនដូចជារន្ទះវាក៏បានទាក់ទាញនូវចំណាប់អារម្មណ៍របស់កែវភ្នែកមនុស្សជាច្រើនផងដែរសៀវយានគឺជាអ្នកដែលអាចធ្វើការតបតបានលឿនជាទីបំផុតស្លាបដែលនៅពីលើខ្នងរបស់គេបានទទះឡើងភ្លាមភ្លាមក្នុងខណៈពេលដែលពន្លឺពណ៌ក្រហមបានហោះទម្លុះរបាំងធម្មពលហើយចេញទៅផុតជាមួយនឹងការបំលាស់ទីត្រឹមតែប្រមាណដងប៉ុណ្ណោះគេក៏បានទៅបង្ហាញខ្លួននៅមិនឆ្ងាយប៉ុន្មានពីពន្លឺពណ៌ក្រហមទៅហើយដៃរបស់គេត្រូវបានធ្វើឲ្យកោងមុនពេលដែលមានធម្មពលស្រូបមួយបានផ្ទុះចេញទៅល្បឿនដែលពន្លឺពណ៌ក្រហមនោះបានហោះទៅមុខគឺត្រូវបានកាត់បន្ថយយ៉ាងច្រើនផងដែរមានសម្លេងក្រហឹមដ៏ត្រជាក់មួយបានលាន់ឮនៅលើមេឃក្នុងខណៈពេលដែលសៀវយានបានបញ្ឈប់នៅពន្លឺពណ៌ក្រហមស្របពេលជាមួយគ្នានោះផងដែរអារម្មណ៍ដែលទទួលដឹងពីគ្រោះថ្នាក់គឺបានកើតមានឡើងនៅក្នុងចិត្តរបស់គេប៉ង់គ្រាន់តែអារម្មណ៍គ្រោះថ្នាក់នោះបានកើតឡើងភ្លាមស្រាប់តែពន្លឺដែលនៅលើក្បាលរបស់គេបានប្រែទៅជាងងឹតភ្លាមៗផងដែរបន្ទាប់ពីនោះផ្ទៃមេឃដែលនៅពីលើក្បាលរបស់គេក៏បានផ្ទុះបែកមុនពេលដែលមានដៃពណ៌សមួយបានឈោងចេញមកពីផ្ទៃមេឃវាបានចាប់តម្រង់មកកាន់សៀវយានហើយធម្មពលកំទេចដែលមាននៅក្នុងបាតដៃមួយនោះសូម្បីតែផ្កាឈូកប្រពុតប្រឡាយលោករបស់សៀវយានក៏មិនអាចប្រៀបផ្ទឹមបានឡើយហ៊ុនធានទីសម្ពាធដ៏គួរឲ្យខ្លាចមួយនេះគឺបានធ្វើឲ្យមានឈ្មោះរបស់គ្រួសាររបស់មេគ្រួសារត្រកូលហ៊ុនបានកើតមានឡើងនៅក្នុងចិត្តរបស់សៀវយានមានតែគូយួនហើយនឹងមនុស្សម្នាក់នេះប៉ុណ្ណោះដែលអាចបញ្ចេញធម៌ពលដ៏គួរឲ្យខ្លាចបែបនេះបានតាមតែចិត្តរបស់ពួកគេនោះដកថយសៀវយានមិនបានបញ្ឈប់នោះទេនៅពេលដែលត្រូវប្រឈមមុខជាមួយនឹងដៃពណ៌សមួយនោះរាងកាយរបស់គេបានបំលាស់ទីថយទៅក្រោយយ៉ាងលឿនគេពិតជាអាចយល់បានយ៉ាងច្បាស់ថាជាមួយនឹងធម៌ពលរបស់គេក្នុងពេលនេះគេពិតជាមិនអាចប្រយុទ្ធជាមួយនឹងហ៊ុនធានទីបានឡើយមើលទៅវាពិតជាមានការលំបាកខ្លាំងណាស់សម្រាប់រូបគេដែលចង់បញ្ឈប់មនុស្សម្នាក់នោះសូម្បីតែរយៈពេលមួយភ្លែតសោះក៏ដោយឈ្មោះរបស់អ្នកដែលខ្លាំងបំផុតក្នុងទ្វីបកម្លាំងធាតុមួយនេះគឺមិនមែនកើតឡើងដោយទទេនោះទេល្បឿនរបស់សៀវយានគឺមិនយឺតឡើយប៉ុន្តែដៃដ៏ធំមួយនោះគឺកាន់តែលឿនជាងគេទៅទៀតវាបានទម្លុះលំហអាកាសហើយសង្កត់ចុះមកខាងក្រោមយ៉ាងលឿនជាទីបំផុតទោះបីជាយ៉ាងណាក៏ដោយលំហអាកាសដែលនៅជុំវិញរាងកាយរបស់សៀវយានស្រាប់តែមានការប្រែប្រួលយ៉ាងខ្លាំងក្នុងខណៈពេលដែលដៃដ៏ធំបំរុងនឹងច្របាច់មកលើរាងកាយរបស់គេទៅហើយនោះភ្លាមៗនោះដែរមានបាតដៃដ៏ធំមួយផ្សេងទៀតបានជ្រែកលំហអាកាសចេញមកដូចគ្នាមុនពេលដែលវាបានចូលទៅបុកមួយទំហឹងជាមួយនឹងដៃពណ៌សប៉ាំងបាតដៃទាំងពីរបានប៉ះទង្គិចគ្នាយ៉ាងកាយសាហាវបណ្ដាលឲ្យមានព្យុះកំណាចបានបក់បោកចេញទៅយ៉ាងលឿនទឹកមុខរបស់សៀវយានគឺមានការប្រែប្រួលយ៉ាងខ្លាំងនៅពេលដែលគេមានអារម្មណ៍ទទួលដឹងពីធម៌ពលរបស់ព្យុះកំណាចដ៏គួរឲ្យខ្លាចមួយនោះរាងកាយរបស់គេបានប្រញាប់ដកថយទៅក្រោយក្នុងខណៈពេលដែលគេមានអារម្មណ៍ភ័យខ្លាចថាខ្លួនឯងនឹងធ្លាក់ចូលទៅក្នុងការប្រយុទ្ធគ្នារវាងពួកគេទាំងពីរនាក់ហ៊ុនធានទីដោយសារតែឯងចង់បង្កើតសង្គ្រាមទៅហើយគ្រួសារត្រកូលគូរបស់យើងនឹងកំដរឯងរហូតដល់ទីបញ្ចប់គូយួនបានបញ្ចេញសម្រេចឡើងយ៉ាងខ្លាំងដែលមើលទៅហាក់ដូចជាមានបង្កប់ទៅដោយការខឹងសម្បាទៀតផងក្រោយពេលដែលបាតដៃទាំងពីរបានប៉ះទង្គិចគ្នាឯងគូតែនិយាយចេញនៅពាក្យទាំងអស់នោះនៅពេលដែលគ្រួសារត្រកូលសៀវត្រូវបានកំទេចដោយគ្រួសារត្រកូលហ៊ុនរបស់យើងកាលពីមុនមកម្លេះដោយនិយាយចេញនៅពាក្យទាំងនេះក្នុងពេលឥឡូវវាដូចជាយឺតពេលបន្តិចហើយសំណោចរបស់ហ៊ុនធានទីគឺបានបន្លឺឡើងនៅលើមេឃក្រោយពេលដែលសម្លេងរបស់គេបាននិយាយចេញទៅស្រាប់តែមានស្នាមប្រេះអវកាសធំជាច្រើនបានបង្ហាញខ្លួនឡើងនៅលើលំហអាកាសដែលទទេនោះមានអាពណ៌ខ្មៅបានហុយចេញមកពីគ្រប់ទិសដៅទាំងអស់ចំហាយនៃធម៌ពលដ៏ត្រជាក់ហើយនឹងខ្មៅងងឹតបានសាយភាយចេញពីស្នាមប្រេះជាបន្តបន្ទាប់តើកងទ័ពរបស់គ្រួសារត្រកូលហ៊ុនត្រូវបានបញ្ជូនមកហើយមែនទេទឹកមុខរបស់សៀវយានគឺមានការប្រែប្រួលបន្តិចក្រោយពេលដែលគេមានអារម្មណ៍ទទួលដឹងពីចំហាយនៃធម៌ពលដ៏ច្រើនដែលមាននៅក្នុងស្នាមប្រេះទាំងអស់នោះអាពណ៌ខ្មៅបានហុយចេញមកពីស្នាមប្រេះប្រៀបដូចជាទឹកជំនន់យ៉ាងនោះដែរក្នុងខណៈពេលដែលវាបានបង្ហាញខ្លួនឡើងនៅទីបំផុតវាក៏បានប្រែរូបរាងទៅជារង្វង់វេទមន្តពណ៌ខ្មៅដែលមានទំហំ100,000ហ្វីតរង្វង់វេទមន្តពណ៌ខ្មៅទាំងនោះគឺអណ្ដែតនៅលើមេឃបណ្ដាលឲ្យមានស្រមោលដ៏ធំបានគ្របដណ្ដប់នៅពីលើជួរភ្នំមួយនេះទាំងមូលឆាប់បើកដំណើរការក្បួនវេទមន្តភ្លាមនៅពេលដែលមើលឃើញនៅរង្វង់វេទមន្តដ៏ធំដែលនៅលើមេឃបែបនោះ ទឹកមុខរបស់សមាជិកនៃគ្រួសារត្រកូលគូទាំងអស់គឺបានប្រែទៅជាមានសភាពគ្រោតគ្រាតភ្លាមៗតែម្ដងគ្រួសារត្រកូលហ៊ុនគឺពិតជាបានមកទីនេះដោយបានរៀបចំទុកជាមុនមែនសំណាងហើយដែលអ្នកខ្លាំងគ្រួសារត្រកូលគូបានទទួលបញ្ជាហើយត្រៀមខ្លួនរួចរាល់ជាស្រេចបន្ទាប់មកសម្រែកដ៏លឺជាច្រើនក៏បានលាន់លឺឡើងព្រមគ្នាផងដែរប៊ូមប៊ូមរបាំងពន្លឺបានជះចេញពីជួរភ្នំក្រោយពេលដែលសម្រែកទាំងអស់នោះបានបន្លឺឡើងរលកថាមពលដ៏ខ្លាំងដែលអាចធ្វើឲ្យមនុស្សញ័រខ្លួនបាននោះគឺបានប្រែទៅជាកាំរស្មីដែលបានបាញ់ឡើងទៅលើនៅទីបំផុតវាក៏បានហោះតម្រង់ទៅកាន់ផ្ទៃមេឃដោយបានបង្កើតទៅជាកញ្ចក់បុរាណដ៏ធំមួយដែលមានទំហំមិនតូចជាងរង្វង់វេទមន្តពណ៌ខ្មៅនោះឡើយមានពន្លឺបានជះរស្មីចេញមកពីកញ្ចក់មួយនោះដែលវាពោពេញទៅដោយការប្រែប្រួលនៃថាមពលដ៏គួរឲ្យតក់ស្លុតរង្វង់វេទមន្តប្រល័យលោករង្វង់វេទមន្តពណ៌ខ្មៅដែលបានធ្វើឲ្យផ្ទៃមេឃទាំងមូលមានភាពរង្គោះរង្គើហើយភ្លាមៗនោះផងដែរសម្រែកដ៏មុតស្រួចដែលហាក់ដូចជាបានបន្លឺចេញមកពីមាត់របស់បុគ្គលរាប់សែននាក់គឺបានបញ្ជូនចេញមកពីស្នាមប្រេះអវកាសភ្លាមៗបន្ទាប់ពីនោះរង្វង់វេទមន្តពណ៌ខ្មៅក៏បានទម្លាក់ខ្លួនចុះមកពីលើមេឃយ៉ាងលឿនមើលទៅវាហាក់ដូចជាគ្រោះមហន្តរាយដ៏ធំមួយដែលកំពុងតែធ្លាក់មកលើភ្នំមួយនេះយ៉ាងនោះដែរតំបន់ដែលស្ថិតនៅក្នុងរង្វង់100,000ហ្វីតគឺនឹងត្រូវបានកំទេចភ្លាមៗតែម្ដងបើសិនជារង្វង់វេទមន្តពណ៌ខ្មៅមួយនេះបានធ្លាក់មកដល់ដីមែនកញ្ចក់អតិទេពប្រយុទ្ធគូអ្នកខ្លាំងរបស់គ្រួសារត្រកូលគូទាំងអស់គឺកំពុងតែរក្សាលំនឹងនៃក្បួនវេទមន្តទាំងមានផ្ទៃមុខពណ៌ក្រហមនៅក្នុងខណៈពេលនេះសម្រែកដែលពោពេញទៅដោយកំហឹងរបស់ពួកគេគឺបានលាន់លឺឡើងនៅលើមេឃទាំងមូលភ្លាមៗនោះដែរកញ្ចក់បុរាណដ៏ធំដែលមិនអាចប្រៀបផ្ទឹមបានគឺបានចេញជារូបរាងឡើងហើយក៏បានចូលទៅបុកមួយទំហឹងជាមួយនឹងរង្វង់វេទមន្តពណ៌ខ្មៅនៅចំពោះមុខកែភ្នែកដ៏តក់ស្លុតរបស់មនុស្សជាច្រើនរាប់មិនអស់ពិភពទាំងមូលហាក់ដូចជាត្រូវបានដួលរលំយ៉ាងនោះដែរនៅក្នុងខណៈពេលនេះការប្រែប្រួលនៃថាមពលកំទេចដែលមិនអាចប្រៀបផ្ទឹមបានគឺបានកើតមានឡើងយ៉ាងឈួតលីលាជាទីបំផុតបើទោះបីជាពិភពបុរាណនេះមានភាពរឹងមាំយ៉ាងណាក៏ដោយក៏ស្នាមប្រេះពណ៌ខ្មៅជាច្រើនត្រូវបានបង្កើតឡើងផងដែរនៅក្នុងពេលនេះអ្នកខ្លាំងជាច្រើនរបស់គ្រួសារត្រកូលគូនៅខាងក្រោមបាននាំគ្នាខ្ចាក់ឈាមសំទុះខ្ចាក់ចេញនៅឈាមស្រស់ក្រោយពេលដែលកញ្ចក់បុរាណត្រូវបានប្រេះបែកហើយនោះស្នាមប្រេះអវកាសដែលពោពេញទៅដោយអាប់ពណ៌ខ្មៅក៏បានបន្លឺចេញមកនៅសំឡេងស្រែកទ្រហោដោយពោពេញទៅដោយការឈឺចាប់ផងដែរឃើញយ៉ាងច្បាស់ថាការវាយប្រហារដោយថាមពលស្ទើរតែទាំងអស់ពីគ្រួសារទាំងសងខាងនេះគឺពិតជាបានធ្វើម្ខាងខាតបង់មិនតិចនោះទេព្យុះកំណាចគឺកំពុងតែបក់បោកនៅលើផ្ទៃមេឃដោយវាបានធ្វើឲ្យការប្រយុទ្ធគ្នាក៏ត្រូវបានដាក់សម្ពាធដោយសារវាដែរព្រឹទ្ធាចារ្យអមតៈទាំង3របស់គ្រួសារត្រកូលគូហើយនិងមហាទេពប្រយុទ្ធទាំង4ហើយនិងមហាទេពបិសាចទាំង4របស់គ្រួសារត្រកូលហ៊ុនសុទ្ធតែបាននាំគ្នាដកថយទៅក្រោយយ៉ាងលឿនជាមួយនឹងទឹកមុខដែលពោពេញទៅដោយការភ័យខ្លាចបើទោះបីជាមានថាមពលកម្រិតពួកគេក៏ដោយក៏ពួកគេនឹងត្រូវបាត់បង់ជីវិតផងដែរបើសិនជាពួកគេត្រូវបានវាយប្រហារដោយព្យុះកំណាចដែលអាចកំទេចពិភពលោកបាននេះមនុស្សដែលអាចរក្សាលំនឹងខ្លួនឯងបាននៅពេលដែលស្ថិតនៅក្នុងព្យុះកំណាចនោះគឺមានតែហ៊ុនធានទីគូយួនហើយនឹងអណ្ដាតភ្លើងលេបស្រមោលប៉ុណ្ណោះសៀវយានបានលាក់ខ្លួននៅក្នុងក្បួនវេទមន្តគេបានសម្លឹងមើលទៅកាន់ការប្រែប្រួលនៃថាមពលដែលកំពុងតែបក់បោកនៅលើផ្ទៃមេឃពីចម្ងាយដែលប្រៀបបានទៅនឹងនាគរាជដែលកំពុងតែបញ្ចេញសម្រែកយ៉ាងខឹងសម្បាយ៉ាងនោះដែរទឹកមុខរបស់គេគឺមានសភាពគ្រោតគ្រាតក្នុងខណៈពេលដែលគេបានគិតថាតើការវាយប្រហារមួយនេះគឺជាថាមពលដែលបានបញ្ចេញមកដោយត្រកូលរបស់ពួកគេទាំងមូលមែនទេតើការវាយប្រហារមុននេះគឺអាចប្រៀបផ្ទឹមជាមួយនឹងមហាទេពប្រយុទ្ធផ្កាយ9បានអញ្ចឹងបានន័យថាបើសិនជាមានចំនួនមនុស្សច្រើនរហូតដល់កម្រិតនេះពួកគេនឹងអាចមានថាមពលគ្រប់គ្រាន់ដើម្បីបង្កើតបាននូវការប្រែប្រួលដ៏ធំមួយប៉ុន្តែតើគុជបុរាណនោះនៅឯណាទឹកមុខរបស់សៀវយានគឺមានការប្រែប្រួលទៅជាស្រអាប់ភ្លាមៗនៅពេលដែលគេបានបែរមុខសម្លឹងមើលទៅអ្វីមួយនៅទីបំផុតគេក៏បានបញ្ឈប់កែភ្នែកនៅចំណុចមួយដែលនៅខាងក្រៅព្យុះកំណាចដែលនៅលើមេឃមានពន្លឺពណ៌ក្រហមខ្សោយមួយដែលគេអាចមើលឃើញនៅត្រង់ទីនោះក្នុងខណៈពេលដែលសៀវយានបានមើលឃើញនៅទីតាំងរបស់គុជបុរាណអណ្ដាតភ្លើងលេបស្រមោលដែលកំពុងតែស្ថិតនៅក្នុងការប្រយុទ្ធគ្នាជាមួយនឹងមេគ្រួសារត្រកូលលីហើយនឹងមេគ្រួសារត្រកូលយានក៏បានប្រញាប់ដកថយទៅក្រោយភ្លាមៗផងដែរទីតាំងដែលនៅខាងក្រោយខ្នងរបស់គេនោះគឺជាចំណុចដែលគុជបុរាណកំពុងតែនៅ។ បញ្ឈប់គេគេចង់ដណ្ដើមយកគុជបុរាណហើយសៀវយិនបានប្រញាប់បញ្ចេញសម្រេចឡើងនៅពេលដែលគេមើលឃើញនៅរូបភាពមួយនោះលីយីងហើយនឹងយានចេញគឺសុទ្ធតែមានទឹកមុខប្រែប្រួលបន្តិចក្រោយពេលដែលបានឮនៅសម្រែករបស់សៀវយិនភ្លាមៗនោះដែររាងកាយរបស់ពួកគេក៏បានប្រញាប់ហោះសម្រុកទៅមុខយ៉ាងលឿនបាតដៃមហន្តរាយរន្ទះម្រាមដៃអំណាចភ្លើងអាចកំបាំងពួកគេទាំងពីរនាក់បានបញ្ចេញនៅការវាយប្រហារដ៏មុតស្រួចបំផុតព្រមគ្នាក្នុងខណៈពេលដែលរាងកាយរបស់ពួកគេបានបំលាស់ទីទៅមុខនោះបាតដៃរន្ទះដ៏ធំហើយនឹងពន្លឺភ្លើងដ៏ចែងចាំងគឺបានហោះឆ្លងកាត់លំហអាកាសក្នុងល្បឿនដែលមិនអាចមើលឃើញដោយភ្នែកផ្ទាល់ក្នុងខណៈពេលដែលពួកវាបានហោះសំដៅទៅកាន់អណ្ដាតភ្លើងលាបស្រមោលអណ្ដាតភ្លើងលាបស្រមោលគឺមានទឹកមុខប្រែប្រួលទៅជាត្រជាក់បន្តិចក្នុងខណៈពេលដែលគេកំពុងតែប្រឈមមុខជាមួយនឹងការវាយប្រហារដ៏មុតស្រួចរបស់មេគ្រួសារទាំងពីរនាក់ទោះបីជាយ៉ាងណាក៏ដោយគេមិនបានគេចនោះទេដោយជំនួសមកវិញខ្លួនរបស់គេបានប្រែទៅជាញ័រមុនពេលដែលមានខ្យល់គួចពណ៌ខ្មៅដែលមានចំនួនរាប់មិនអស់បានបង្ហាញខ្លួនឡើងនៅក្នុងលំហអាកាសដែលនៅជុំវិញគេប៉ាំងប៉ាំងប៉ាំងការវាយប្រហារដ៏គួរឲ្យខ្លាចគឺបានចូលមកដល់យ៉ាងរហ័សហើយរលកនៃធម្មពលប្រហោងពណ៌ខ្មៅជាច្រើនក៏បានផ្ទុះឡើងជាបន្តបន្ទាប់ផងដែរបើទោះបីជាប្រហោងខ្មៅទាំងនោះអាចកាត់បន្ថយនៅល្បឿននៃការវាយប្រហារក៏ដោយប៉ុន្តែវាគ្រាន់តែជាមធ្យោបាយមួយក្នុងការពន្យាពេលតែប៉ុណ្ណោះនៅពេលដែលប្រហោងខ្មៅបានបាត់ទៅវិញបាតដៃរន្ទះហើយនឹងម្រាមដៃភ្លើងក៏បានធ្លាក់ទៅលើខ្នងរបស់អណ្ដាតភ្លើងលាបស្រមោលភ្លាមៗផងដែរធម្មពលដ៏គួរឲ្យខ្លាចគឺបានផ្ទុះឡើងនៅលើខ្នងរបស់អណ្ដាតភ្លើងលាបស្រមោលនោះមុនពេលដែលមានអណ្ដាតភ្លើងពណ៌ខ្មៅបានបញ្ចេញទៅកាន់គ្រប់ទិសដៅទាំងអស់សូម្បីតែអណ្ដាតភ្លើងលាបស្រមោលដែលមានធម្មពលអស្ចារ្យបែបនេះទៅហើយក៏នៅតែត្រូវរាយខ្លួនថយទៅក្រោយផងដែរនៅពេលដែលទទួលរងនៅការវាយប្រហារដ៏ធ្ងន់ដោយថ្វីដៃរបស់លីយីងហើយនឹងយានជីងបែបនោះរាងកាយរបស់គេបានប្រែទៅជាស្លេកបន្តិចប៉ុន្តែដោយមានការរុញច្រានពីធម្មពលនៃការវាយប្រហារនោះទើបបណ្ដាលឲ្យខ្លួនរបស់គេបានទៅបង្ហាញខ្លួននៅក្បែរពន្លឺពណ៌ក្រហមត្រឹមតែមួយពព្រិចភ្នែកប៉ុណ្ណោះគេបានហាមាត់ឡើងយ៉ាងធំហើយលេបយកនៅគុជបុរាណនោះចូលទៅក្នុងមាត់របស់គេបាត់ទៅអណ្ដាតភ្លើងលេបស្រមោលបានបញ្ចេញសំណោចយ៉ាងខ្លាំងក្រោយពេលដែលគុជបុរាណបានធ្លាក់ចូលទៅក្នុងដៃរបស់គេហើយនោះមហាទេពបិសាចទាំង4របស់គ្រួសារត្រកូលហ៊ុនក៏បានបំលាស់ទីចូលមកការពារគេភ្លាមៗផងដែរកែភ្នែករបស់ពួកគេគឺបានសម្លឹងមើលទៅកាន់លីយីងហើយនឹងយានជីនដែលកំពុងតែសម្រុកចូលមកដោយការប្រុងប្រយ័ត្នតើពួកឯងវាយឆ្អែតហើយឬនៅកុំបារម្ភអីយើងនឹងសងទៅពួកឯងវិញសម្រាប់បាតដៃក្នុងថ្ងៃនេះជាច្រើនដងជាមិនខានទឹកមុខរបស់ណាត់ភ្លើងលាបស្រមោលបានប្រែទៅជាត្រជាក់ហើយនឹងស្រអាប់ក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់លីយីងហើយនឹងយានជីនមុនពេលដែលគេបាននិយាយទាំងមានសំណោចយ៉ាងចម្លែកទឹកមុខរបស់លីយីងហើយនឹងយានជីនក៏បានប្រែទៅជាអាក្រក់មើលយ៉ាងខ្លាំងផងដែរពិតជាមិននឹកស្មានថាការវាយប្រហាររបស់ពួកគេទាំងពីរនាក់នៅតែមិនអាចបញ្ឈប់អណ្ដាតភ្លើងលាបស្រមោលអត់មិនបានបែបនេះសោះដោយជំនួសមកវិញពួកគេបានជាជួយភាគីម្ខាងទៀតអាចដណ្ដើមយកនៅគុជបុរាណបានកាន់តែស្រួលទៅវិញតោះពួកយើងទៅអណ្ដាតភ្លើងលាបស្រមោលគឺមិននៅបន្តយូរទៀតនោះទេក្រោយពេលដែលគេដណ្ដើមយកបាននៅគុជបុរាណហើយនោះរាងកាយរបស់គេបានកម្រើកមុនពេលដែលគេបានប្រញាប់ចូលទៅក្នុងស្នាមប្រេះអវកាសឈប់ភ្លាមលំហអាកាសគឺមានការប្រែប្រួលក្នុងខណៈពេលដែលអណ្ដាតភ្លើងលាបស្រមោលចាប់ផ្ដើមធ្វើការបំលាស់ទីគូយួនបានបង្ហាញខ្លួនឡើងមើលទៅទឹកមុខរបស់គេគឺរៀងស្រអាប់បន្តិចផងដែរមុនពេលដែលគេអាចធ្វើការវាយប្រហារបានហ៊ុនធានទីក៏បានមកបង្ហាញខ្លួននៅចំពោះមុខគេបាត់ទៅហើយគេបានរងទៅនឹងការវាយប្រហារដោយគូយួនជាមួយនឹងការក្រលាស់ដៃឡើងតែប៉ុណ្ណោះបន្ទាប់មករាងកាយរបស់គេក៏បានរំកិលថយទៅក្រោយក្នុងខណៈពេលដែលមានអាប់ពណ៌ខ្មៅជាច្រើនបានហុយចេញមកពីស្នាមប្រេះអវកាសដែលនៅពីក្រោយខ្នងរបស់គេនោះមានរង្វង់វេទមន្តពណ៌ខ្មៅដ៏ធំមួយផ្សេងទៀតគឺត្រូវបានបង្កើតឡើងផងដែររាងកាយរបស់គូយួនបានប្រែទៅជាញ័រក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់រង្វង់វេទមន្តពណ៌ខ្មៅដែលត្រូវបានបង្កើតឡើងនោះអ្នកខ្លាំងរបស់គ្រួសារត្រកូលគូនៅខាងក្រោមទាំងអស់បានប្រញាប់បង្កើតកញ្ចក់បុរាណដើម្បីទប់ទល់ទៅនឹងការវាយប្រហាររបស់គ្រួសារត្រកូលហ៊ុននៅពេលដែលពួកគេមើលឃើញបែបនោះគូយួនយើងធ្លាប់បាននិយាយរួចមកហើយថាគ្រួសារត្រកូលគូគឺបានបាត់បង់ឱកាសដ៏ល្អបំផុតដើម្បីវាយប្រហារមកលើគ្រួសារត្រកូលហ៊ុនទៅហើយចាប់តាំងពីពេលដែលគ្រួសារត្រកូលសៀវត្រូវបានកំទេចមកម្លេះ។ ហ៊ុនធានទីបានបញ្ចេញសំណោចក្នុងខណៈពេលដែលគេសម្លឹងមើលទៅកាន់ទឹកមុខដែលកំពុងតែស្រអាប់របស់គូយួនវិមានអតិទេពបុរាណធូស័រនឹងត្រូវធ្លាក់ទៅក្នុងដៃនៃគ្រួសារត្រកូលហ៊ុនរបស់យើងហើយគូយួនឯងជឿយើងចុះយើងនឹងឡើងទៅកាន់កម្រិតមួយនោះឲ្យបានគុជបុរាណគឺត្រូវបានបែងចែកទៅជា8ចំណែកឯងមានត្រឹមតែ5ចំណែកប៉ុណ្ណោះហើយដូច្នេះហើយឯងមិនចាំបាច់ឆាប់អដល់ថ្នាក់នោះទេគូយួនបានបញ្ចេញសម្រែកទាំងសម្លេងយ៉ាងត្រជាក់អូអញ្ចឹងមែនឬមានស្នាមញញឹមយ៉ាងចម្លែកមួយបានបង្ហាញចេញតាមរយៈទឹកមុខរបស់ហ៊ុនធានទីក្រោយពេលដែលគេបានស្ដាប់ឮបែបនោះបន្ទាប់មកគេក៏បាននិយាយទៅវិញថាមេគ្រួសារត្រកូលលីហើយនិងមេគ្រួសារត្រកូលយៀនគឺបានចាក់ចេញពីគ្រួសាររបស់ពួកគេមកទីនេះហើយតើពួកឯងមិនគិតទេថាគ្រួសារត្រកូលហ៊ុនរបស់យើងនឹងឆ្មក់យកឱកាសមួយនោះឯងនិយាយថាម៉េចរាងកាយរបស់លេយីងហើយនឹងយៀនជីងគឺបានប្រែទៅជាញ័រយ៉ាងខ្លាំងនៅពេលដែលពួកគេបានឮនូវពាក្យសម្ដីទាំងនេះទឹកមុខរបស់ពួកគេបានប្រែទៅជាមានសភាពគ្រោតគ្រាតក្នុងខណៈពេលដែលពួកគេកំពុងតែគិតថាតើគ្រួសារត្រកូលហ៊ុនពិតជាបានធ្វើការវាយប្រហារទៅលើគ្រួសារត្រកូលយៀនហើយនិងគ្រួសារត្រកូលលីក្នុងខណៈពេលដែលពួកគេបានធ្វើដំណើរមកកាន់គ្រួសារត្រកូលគូនេះមែនឬហ៊ុនធានទីគ្រាន់តែបានបញ្ចេញស្នាមញញឹមបន្តិចប៉ុណ្ណោះទៅនឹងការតក់ស្លុតរបស់ពួកគេទាំងពីរនាក់គេបានបំលាស់ទីចូលទៅក្នុងស្នាមប្រេះអវកាសដោយយឺតព្រមជាមួយនឹងអណ្ដាតភ្លើងលាបស្រមោលហើយនឹងអ្នកដទៃទៀតសូម្បីតែគូយួនក៏មិនហ៊ានធ្វើការវាយប្រហារនោះដែរនៅពេលដែលស្ថិតនៅក្រោមការគំរាមកំហែងដោយរង្វង់វេទមន្តពណ៌ខ្មៅដ៏ធំនោះត្រូវហើយនិយាយអញ្ចឹងឯងគឺជាសៀវយានមែនទេកន្លះខែទៀតនៅឯជួរភ្នំបង្កប់មេឃាយើងនឹងរងចាំឯងនៅទីនោះកុំភ្លេចយកគុជបុរាណដែលនៅក្នុងដៃរបស់ឯងទៅផងបើសិនជាឯងចង់ជួយសង្គ្រោះឪពុករបស់ឯងកែវភ្នែករបស់ហ៊ុនធានទីបានបង្វែរសម្លឹងមើលទៅកាន់សៀវយានដែលស្ថិតនៅក្នុងក្បួនវេទមន្តក្នុងខណៈពេលដែលរាងកាយរបស់គេបំរុងនឹងបាត់ចូលទៅក្នុងស្នាមប្រេះហើយនោះបន្ទាប់ពីនិយាយចប់គេក៏បានបាត់ខ្លួនទៅដោយយឺតហើយរង្វង់វេទមន្តដ៏ធំដែលនៅលើមេឃនោះក៏បានប្រែទៅជាញ័រមុនពេលដែលវាបានរលាយបាត់ទៅផងដែរបាទសូមអរគុណអញ្ចឹងយើងសូមស្លេះត្រឹមប៉ុណ្ណេះសិនរងចាំជួបគ្នានៅភាគបន្ទាប់បាទសម្រាប់ថ្ងៃនេះមេ